Bà group chụp xuống đó bằng bộ tộc này thì group rồi bạn mà xong phát cũng một căn video này một chi accounting principle bà video này những chỗ đó mình thì bấy này giờ bị final account bà ok bà chân mình thì bấy này cứ introduction to final account để dùng bài thà cả này nhóm pi cái này trong khói một phần cái này trong khói cứ chỉ cái này đào tra ban cài đầm rơi rùa sọc chập sọc group hỏi dương nâng dốt viết từ điểm chấm rồi bài cá thành thủ ok bài này không mê thì bài ní miên cho mình sầm khăn để từ dù chất đạm đôi tỏ tới bằng bốn tay ok chân miên tầng off pram cho mình sầm khăn thì muối này nòm ở bằng bốn squat làm pi với tới đã have final account mà hai tí pi chập đàm này nòm bằng pi rồi bài cá để dùng từ cả thì muối cứ income statement rồi bài cá chấm nên khát cào bị dừng điệp chăm cá có tra hai máu dừng tớiផលិត ចេញ បាន នៅ របាយការណ៍ ដើម្បី ផ្ដល់ ព័ត៌មាន ពាក់ព័ន្ធ ជាមួយ នឹង ការ ប្រតិបត្តិ របស់ ក្រុមហ៊ុន បាទ អញ្ចឹង ការ ប្រតិបត្តិ របស់ ក្រុមហ៊ុន គឺ សំដៅ ទៅ លើ លទ្ធផល នៃ ការ រកស៊ី តើ ចំណេញ ឬ ខាត បាទ អញ្ចឹង របាយការណ៍ នេះ គឺ បង្ហាញ អំពី ចំណេញ ឬ ខាត បន្ត មក ទៀត គឺ របាយការណ៍ តំណែង ហិរញ្ញវត្ថុ បាទ របាយការណ៍ តំណែង ហិរញ្ញវត្ថុ គឺ ជា របាយការណ៍ មួយ ដែល ឆ្លុះ បញ្ចាំង អំពី ឋានៈ ហិរញ្ញវត្ថុ ឋានៈ លុយកាក់ ឋានៈ ទ្រព្យសម្បត្តិ ឋានៈ បំណុល នៅ ក្នុង ក្រុមហ៊ុន ហ្នឹង វា ស្ថិត នៅ ក្នុង ស្ថានភាព យ៉ាងម៉េច បាទ អញ្ចឹង របាយការណ៍ នេះ វា បង្ហាញ នៅ រឿង 3 ទី 1 គឺ ទ្រព្យ ទី 2 គឺ ទុន ហើយ និង ទី 3 គឺ បំណុល បាទ ដែល មាន នៅ ក្នុង អង្គភាព របស់ យើង ដែល របាយការណ៍ នេះ ផង ដែរ ពី មុន មក យើង ហៅ ថា balance sheet តារាង តុល្យការ បាទ តែ នៅ ក្នុង ស្តង់ដារ ថ្មី IAS 1 គេ ដាក់ ឈ្មោះ ថា statement of financial position អូខេ បាទ រីឯ ចំណុច ទី 4 និយាយ អំពី how the structure of business influence its accounting system បាទ តើ រចនាសម្ព័ន្ធ របស់ ក្រុមហ៊ុន ហ្នឹង វា ប៉ះពាល់ ទៅ ដល់ ប្រព័ន្ធ គណនេយ្យ របស់ ក្រុមហ៊ុន ដែរ ទេ បាទ អញ្ចឹង នៅ ក្នុង នេះ គេ ថា រចនាសម្ព័ន្ធ របស់ អង្គភាព វា នឹង ប៉ះពាល់ បាទ អញ្ចឹង អង្គភាព ដែល រៀបចំ រចនាសម្ព័ន្ធ មួយ បែប ណា នោះ វា នឹង ប៉ះពាល់ ដល់ ការ គណនេយ្យ មួយ បែប ទៅ ហើយ បើ សិន ជា គេ រៀបចំ តាម ស្តង់ដារ ឬ ក៏ ទំហំ វា ទំហំ ប៉ុណ្ណា ឬ ក៏ ក្រុមហ៊ុន គេ នឹង លក់ តែ សេវាកម្ម ឬ ក៏ លក់ តែ ទំនិញ អញ្ចឹង របៀប របប នៃ ការ កត់ត្រា គណនេយ្យ ក៏ វា ផ្សេង គ្នា ទៅ តាម នឹង ដែរ អូខេ បងប្អូន បាទ នេះ ចំណុច ទី 4 អូខេ រីឯ ចំណុច ទី 5 គឺ user of final account and the information that they need បាទ អ្នក ប្រើប្រាស់ គណនេយ្យ ចុងក្រោយ ហើយ នឹង ព័ត៌មាន ដែល ពួក គេ ត្រូវការ បាទ អញ្ចឹង ចុងក្រោយ នេះ គឺ សំដៅ ទៅ ដល់ អ្នក ដែល មើល របាយការណ៍ របស់ យើង របាយការណ៍ ទី 1 ទី 2 ទី 3 បាទ របាយការណ៍ ចំណេញខាត របាយការណ៍ តំណែង ហិរញ្ញវត្ថុ តើ អ្នក ណា ខ្លះ ដែល ត្រូវការ មើល ហើយ គាត់ ត្រូវការ មើល នឹង ដើម្បី អី បាទ អញ្ចឹង នៅ ក្នុង ហ្នឹង យើង នឹង បាន ជជែក គ្នា នៅ ចំណុច ចុងក្រោយ នៃ មេរៀន ទី 3 នេះ បាទ អូខេ បងប្អូន ទាំង អស់ គ្នា ជា ទី មេត្រី តោះ ឥឡូវ យើង ចូល ដល់ ចំណុច ទី 1 តែ ម្ដង ណែនាំ ឲ្យ បងប្អូន ស្គាល់ អំពី final account អូខេ បងប្អូន ទាំង នេះ introduction បាទ ការ ណែនាំ បាទ គេ ថា business transaction are recorded in the accounting system to enable the business បាទ ប្រតិបត្តិការ ក្រុមហ៊ុន ត្រូវ បាន គេ កត់ត្រា នៅ ក្នុង ប្រព័ន្ធ គណនេយ្យ អញ្ចឹង រឿងរ៉ាវ ស្ទើរ តែ ទាំង អស់ ត្រូវ សង្ខេប យក មក កត់ នៅ ក្នុង ប្រព័ន្ធ គណនេយ្យ អញ្ចឹង គណនេយ្យ ក៏ ដោប រឿង ទាំង មូល របស់ ក្រុមហ៊ុន បាទ ដើម្បី ឲ្យ ក្រុមហ៊ុន អាច បាទ ទី 1 to determine its financial performance over the period of time បាទ អាច កំណត់ អំពី ការ ប្រតិបត្តិ ផ្នែក ហិរញ្ញវត្ថុ បាទ ការ ប្រតិបត្តិ ផ្នែក ហិរញ្ញវត្ថុ នៅ ក្នុង កំឡុង ពេល វេលា ដែល ជាក់លាក់ មួយ over a period of time period នេះ អាច ត្រូវ បាន គេ ប្រែ ថា ការី បរិច្ឆេទ បងប្អូន ការី បរិច្ឆេទ នេះ វា ខុស ពី កាល បរិច្ឆេទ កាល បរិច្ឆេទ គឺ date បាទ ដល់ ការី បរិច្ឆេទ គឺ រយៈ ពេល មួយ បាទ រយៈ ពេល មួយ អូខេ បាទ អញ្ចឹង ទី 1 គឺ ក្រុមហ៊ុន អាច ដឹង ថា តើ ការ រកស៊ី របស់ ខ្លួន នឹង ខាត ឬ ក៏ ចំណេញ នេះ ទី 1 ទី 2 to determine its financial position at the end of that period បាទ កំណត់ អំពី តំណែង ហិរញ្ញវត្ថុ នៅ ចុង ការី បរិច្ឆេទ នោះ ពីរ នេះ ខុស គ្នា បងប្អូន ណា អាមួយ over a period of time ចន្លោះ ពេល វេលា មួយ ដល់ ពេល អាក្រោយ នេះ
bằng hai pi đầm này thôi mình tham bằng hai pi đam rồi hốt mà đòi là chọc thầm chọc ní đầm này này thôi bộ có chiêu nơi không còn nè đấy drop mi phẩm man tuân mi phẩm man bụng đòn mi phẩm man chẳng ca bọt trái đi học nhiều buồn á bây giờ vậy nhé khang lớn cứ cầm lòng phế cái đó cứ cất trầm và cất trầm ok add in of that period ok ok mà bốn dương pin đất mơ rương ra bẩn to này khi này norm bởi bóng phồn bàn dùl ông pi bài cá hay nâng cái này trong khảo bạn cái thằng basics financial performance is measured in terms of business profitability mà bốn người đấy mua lợt than thì ca vua về này là thành thô mua lợt than thì ca bật bát xong rồi mua lợt than thì ca bật bát này là thành thô cứ chỉ ca vua về nơi nôngสถานភាពដែលក្រុមហ៊ុនអាចចំណេញឬអត់ term of a business profitability តើក្រុមហ៊ុនអាចទទួលបានចំណេញអត់ណាអញ្ចឹងក្នុងការប្រតិបត្តិការនេះគេឃើញថាគេបង្ហាញរបាយការណ៍នេះបង្ហាញថាតើក្រុមហ៊ុនអាចទទួលបានប្រាក់ចំណេញទេក្នុងរបរហ្នឹងអូខេ Sales revenue are compared with expenses by drawing up earn income statement បាទអញ្ចឹងគេថាចំណូលបានពីការលក់ត្រូវប្រៀបធៀបជាមួយនឹងចំណាយទាំងឡាយដែលកើតឡើងដើម្បីបង្កើតរបាយការណ៍ចំណេញខាតឃើញទេអញ្ចឹងនៅក្នុង financial performance គឺគេយកចំណូលគូផ្គងឬក៏ដកចំណាយដើម្បីឲ្យឃើញថាតើចំណេញឬមិនចំណេញបាទនេះទី1ទី2 the financial position of business is measured by comparing what the business own to what a business owe to the people other than the business owner គេថាតំណែងហិរញ្ញវត្ថុរបស់ក្រុមហ៊ុនគឺវាស់វែងតាមរយៈការប្រៀបធៀបនៅអ្វីដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនទ្រព្យហ្នឹងណាអ្វីជាកម្មសិទ្ធិរបស់ក្រុមហ៊ុនគឺជាទ្រព្យទៅនឹងអ្វីដែលក្រុមហ៊ុនជាពាក់អ្នកដទៃដែលមិនមែនជាម្ចាស់របស់ក្រុមហ៊ុនអញ្ចឹងគេយកទ្រព្យធៀបជាមួយនឹងបំណុលហើយតើខ្លួនឯងនឹងមានទុនប្រមាណតោះខ្លួនបាទអាហ្នឹងឆ្លុះបញ្ចាំងអំពីតំណែងហិរញ្ញវត្ថុរបស់ខ្លួនបាទ The business asset are compared with its liability by drawing up a statement of financial position បាទអញ្ចឹងទ្រព្យទាំងឡាយរបស់ក្រុមហ៊ុនត្រូវបានប្រៀបធៀបជាមួយនឹងបំណុលរបស់ក្រុមហ៊ុននោះវាឆ្លុះបញ្ចាំងឬក៏វាបង្កើតឲ្យមានរបាយការណ៍តំណែងហិរញ្ញវត្ថុនេះកើតឡើងបាទអញ្ចឹងយកទ្រព្យដកមួយបំណុលយើងនឹងឃើញថាជាក់ស្ដែងតំណែងរបស់យើងនឹងដល់កម្រិតណាទុនរបស់យើងនៅក្នុងក្រុមហ៊ុននឹងប្រមាណបាទអាហ្នឹងគេហៅថា financial position ឬក៏គេហៅថា balance sheet បាទរបាយតារាងតុល្យការបាទ Okay the main reason for preparing final account is to provide useful information to the various group of people who need to make decision about their dealing with the business okay ចឹងគេថាហេតុផលចម្បងនៅក្នុងការរៀបចំគណនីចុងក្រោយគឺដើម្បីផ្ដល់នៅព័ត៌មានដែលមានប្រយោជន៍ផ្ដល់នៅព័ត៌មានដែលមានប្រយោជន៍ទៅដល់ក្រុមមនុស្សជាច្រើនដែលត្រូវការវាដើម្បីធ្វើសេចក្តីសម្រេចចិត្តអំពីរឿងរ៉ាវឬក៏សកម្មភាពដែលពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនយើងបាទអញ្ចឹងបុគ្គលដែលពាក់ព័ន្ធជាមួយក្រុមហ៊ុនទាំងអស់ពួកគាត់ត្រូវការសម្រេចចិត្តបាទពួកគាត់អាចត្រូវការសម្រេចចិត្តពាក់ព័ន្ធនឹងក្រុមហ៊ុនយើងអញ្ចឹងគាត់ត្រូវការដឹងព័ត៌មានពីយើងអូខេអញ្ចឹងបងប្អូនដឹងហើយថាដើម្បីអាចសម្រេចចិត្តបានត្រឹមត្រូវគឺទាមទារឲ្យមាននៅព័ត៌មានត្រឹមត្រូវបាទអញ្ចឹងព័ត៌មានដែលគេត្រូវការជាងគេគឺព័ត៌មានហិរញ្ញវត្ថុបងប្អូនគឺព័ត៌មានហិរញ្ញវត្ថុបាទអូខេ We will be looking at these people at the information that they need later in the chapter អូខេចឹងគេថាយើងនឹងជជែកអំពីក្រុមអ្នកទាំងនេះដែលហើយនឹងព័ត៌មានដែលពួកគេត្រូវការនៅចុងមេរៀនបាទនៅចុងមេរៀនអូខេបាទអញ្ចឹងចាំជជែកគ្នានៅចុងមេរៀនចោះបាទអញ្ចឹងឥឡូវបងប្អូនឃើញណាថាស្អីគេ final account អញ្ចឹង final account គឺជាគណនីដែលគេរៀបចំដែលគេរៀបចំវាមកគោលបំណងដើម្បីផលិតឲ្យចេញនៅរបាយការណ៍សំខាន់ពីរបាទគឺរបាយការណ៍តំណែងហិរញ្ញវត្ថុនិងរបាយការណ៍គេហៅថា financial performance ការប្រតិបត្តិផ្នែកហិរញ្ញវត្ថុការប្រតិបត្តិផ្នែកហិរញ្ញវត្ថុបង្ហាញអំពីលទ្ធភាពដែលអាចចំណេញឬអត់
ហើយរបាយការណ៍តំណែងវត្ថុគឺតំណែងហិរញ្ញវត្ថុរបស់ម្ចាស់ហ្នឹងនៅកម្រិតណាទុនរបស់ម្ចាស់ហ្នឹងមានប្រមាណនៅក្នុងដំណើរការក្រុមហ៊ុនទាំងអស់ហ្នឹងជាឃើញទ្រព្យច្រើនប៉ុន្តែបំណុលប្រមាណបាទហើយទុនខ្លួនឯងប្រមាណអូខេបាទនេះគឺជាអ្វីដែលចង់បង្ហាញនៅក្នុងមេរៀនទី3របស់យើងគឺ final account នេះបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសិនហើយចាំបងប្អូនរងចាំទស្សនានៅវីដេអូបន្តនិយាយអំពីរបាយការណ៍ចំណេញខាតឬក៏ financial performance បាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះបាទសូមអរគុណច្រើនបាទសូមជម្រាបលា